Tari Goa គឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាន้อมចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia លោកចន្ទរាហៅយ៉ាត់មេប៉ោះច្រកដីក្រហមរងការចោទប្រកាន់ថារកលុយជូនមេបាទមកយើងកូនចៅត្រូវលុយឲ្យមានបុគ្គលិកត្រូវរកលុយឲ្យតកែបាទហ្នឹងហើយដូចយើងអញ្ចឹងហ្នឹងប្រឹងនាំនេះនិយាយខ្ញុំនិយាយដើម្បីប្រតិកម្មពាណិជ្ជកម្មឲ្យតកែលោកអគ្គនាយកហ្នឹងបាទប៉ុន្តែយើងរកសមស្របតាមច្បាប់បាទលោក4សេងសុពិសិដ្ឋមេបញ្ជាការវរៈការពារព្រំដែនគោកលេខ623បើកដៃឬក៏លោកមេប៉ោះច្រករបៀងភ្នំក្រហមឈ្មោះចន្ទរាហៅយ៉ាត់ផ្លើមធំក្នុងការខុបខិតបាទគ្នាជាមួយនឹងឈ្មោះរកប្រាក់ពីបាត់ល្មើសព្រៃឈើណាបានជាមានសំណួរអញ្ចឹងពីព្រោះថាប្រជាពលរដ្ឋបាទអ្នកស្រុកនោះឆ្ងល់លោក4សេងពិសិដ្ឋទៅតែបានឡើងជាតំណែងជាមេនគរបាលអង្គភាពវរៈការពារបាទពោការពារព្រំដែនលេខ623មិនទាន់បានមួយឆ្នាំផងអាចថាលោករកលុយសងស្រង់ដើមបានកថាបានណាលោកចន្ទរាហៅយ៉ាត់មេប៉ោះច្រករបៀងភ្នំក្រហមគឺជាកូនចៅលោក4សេងសុពិសិដ្ឋទេតែមានសកម្មភាពខុបខិតជាមួយនឹងសកម្មភាពបាត់ល្មើសព្រៃឈើឆ្លងដែនបាទសមត្ថកិច្ចរបស់ខ្លួនក្នុងដែនសមត្ថកិច្ចរបស់ខ្លួននៅច្រករបៀងភ្នំក្រហមដែលស្ថិតនៅក្នុងភូមិបាក់ធំឃុំបាក់ញ៉ៃស្រុកអូយ៉ាដៅចូលទៅស្រុកវៀតណាមប្រហែលជាមេវរៈការពារព្រំដែនលេខ623ដែលទើបនឹងឡើងកាន់តំណែងថ្មីជាខ្នងបង្អែកយ៉ាងរឹងមាំហើយមើលទៅបានជាលោកបាទចន្ទរាហៅយ៉ាតមេប៉ោះច្រករបៀងភ្នំក្រហមអាចរកស៊ីចំនួនឈើជាមួយនឹងឈ្មោះធំធំផ្សេងៗទៀតបាទចាំរອບក្បាលឡានម៉ូតូយកលុយដឹកឈើយកលុយបាទបាទតាមហើយបើកទ្វារច្រកព្រំដែនយកលុយបាទបើតាមប្រជាពលរដ្ឋបាទដូចជាអ្នកស្រុកបានរៀបការនៅច្រកនេះមានក្បួនម៉ូតូដឹកឈើហោហែដោយកហែកឋិនតាមទាំងយប់ទាំងថ្ងៃមិនក្រោកពី50ទៅ60ម៉ូតូហើយនឹងឡានបាទមានចាប់ពីបាទ5ទៅ8គ្រឿងនោះដែរបាទប្រពន្ធសមាជិកតូចតាចដែលសុំមិនបញ្ចេញឈ្មោះបានលើកឡើងថាត្រឹមមេប៉ោះទេមិនអាចបាទមកនេះជាហេតុការណ៍លោក4សេងពិសិដ្ឋបាទមេវរៈការពីព្រំដែនគោកលេខ623ជាអ្នកឆក់ឱកាសយកលោកចន្ទរាហៅយ៉ាត់ជាមេប៉ោះឲ្យរងលុយឲ្យលោកដើម្បីស្រង់ដើមដែលលោកចំណាយលុយយ៉ាងច្រើនធឹងធាត់ក្នុងតំណែងដើម្បីជាមេវរៈការពារព្រំដែនថ្មីនេះប្រភពឲ្យដឹងថាចំនួនឈើខុសច្បាប់តាមច្រកខាងលើនេះនឹងចាប់ផ្ដើមបើកឲ្យមានចរាចរចាប់ពីយប់ថ្ងៃទី21មេសា2019មកម្លេះជាក់ស្ដែងនៅប្រហែលម៉ោង12យប់ជាងមានរថយន្តឡុងរីសឺកែច្នៃចំនួន2គ្រឿងនិងម៉ោង 6:30 នាទីព្រឹកថ្ងៃ22មេសា2019កន្លងទៅនេះមានមួយគ្រឿងប្រភេទរថយន្តកែច្នៃយាក់បាទរួមទាំងម៉ូតូជាច្រើនគ្រឿងផងដែរដែលមានចំនួនឈើឆ្លងដែនក្នុងមួយថ្ងៃមួយមិនតិចក្រោមជាង200ម៉ែត្រគូបទៅ400ម៉ែត្រគូបបាទអង្គភាពមានតាមអពុតយើងទទួលបានរបាយការណ៍នេះពីនេះពីមន្ត្រីអត់លឹកបាទបានបកស្រាយប្រាប់យើងបាទដែលថាលោកចន្ទរាហៅយ៉ាតមេប៉ោះភ្នំក្រហមលោក4សេងបាទជាមេនោះបាទបញ្ជាការពារព្រំដែនវរៈ623បាទឲ្យដំណើរការបែបហ្នឹងបាទអញ្ចឹងយើងដឹងហើយបាទឆ្លងនឹងការដែលយើងយកព័ត៌មាននេះមកផ្សព្វផ្សាយហ្នឹងគឺយើងទទួលបានបាទការឯកភាពពីមន្ត្រីអត់លិតនៅនោះបាទហៅថាបានផលប្រយោជន៍តិចតួចបាទគាត់នៅអត់សុខទេបាទតែបើបានផលប្រយោជន៍ធំស្មើគ្នាប្រហែលជាអត់មកដល់ដៃយើងទេបាទហ្នឹងហើយអញ្ចឹងព័ត៌មាននេះទូទស្សន៍ TNM TV Online មិនអាចសុំការបកស្រាយបំភ្លឺពីអ្នកពាក់ព័ន្ធបានទេបាទមានលោកចន្ទរាហៅយ៉ាតបាទហ្នឹងហើយអញ្ចឹងសង្ឃឹមថាបើសិនអស់លោកយល់ថាទូទស្សន៍ TNM ផ្សាយទៅវាមិនពិតឬពិតក្នុងកម្រិតណាសុំលោកទូរស័ព្ទដើម្បីសុំការបកស្រាយយើងខ្ញុំនឹងបកស្រាយទៅតាមលទ្ធភាពជាក់ស្ដែងដែលថាតើគួរបកស្រាយឬមិនបកស្រាយបាទព្រោះថាมันអាចចេះតែបកស្រាយទេបើសិនជាការបកស្រាយនោះมันសំហេតុផលបាទអញ្ចឹងសង្ឃឹមថាអ្នកពាក់ព័ន្ធមានសិទ្ធិក្នុងការ comment ចូលដើម្បីស្ថាបនាទាំងអស់គ្នាថាលោកអត់បានធ្វើអញ្ចឹងទេនេះគេមួយបង្កាច់លោកទេអានឹងលោកអាចមានសិទ្ធិនិយាយក្នុងការបកស្រាយព្រោះថាលោកក៏មានសិទ្ធិខ្ញុំក៏មានសិទ្ធិប្រជាពលរដ្ឋក៏មានសិទ្ធិអ្នកដតីក៏គេមានសិទ្ធិដែរគេរៀបការហ្នឹងដោយសារគេបានឃើញទង្វើអញ្ចឹងគេនិយាយអញ្ចឹងទៅ